ស្លាប់មកចំហៀងខ្លួនគេស្ដាប់អីអត់បានខ្ញុំពង្វេងហើយប៉ុន្តែវិញ្ញាណរបស់ខ្ញុំតំណាក់តំណងជាមួយព្រះអង្គខ្ញុំថាព្រះអង្គជាព្រះបើព្រះអង្គធ្វើការអស្ចារ្យសម្រាប់កូនសូមព្រះអង្គបើដកកូនទៅដកទាំងសុខភាពកូនល្អកុំឲ្យដកទៅទាំងកូនមានពិការពីអីសោះសូមព្រះអង្គនឹងរៀបចំហើយដល់ពេលអញ្ចឹងទៅក៏ខ្ញុំបងប្អូនខ្ញុំអរគុណបងប្អូនទាំងអស់គ្នាដែលដឹងហើយអធិដ្ឋានឲ្យនាងខ្ញុំសប្តាហ៍ថ្ងៃជីវិតខ្ញុំទោះបីខ្ញុំមានឬក្រឲ្យខ្ញុំចេះទុកចិត្តទៅលើព្រះអង្គសូមបងប្អូនមកព្រះវិហារយើងឈឺយើងទឹកនោមផ្អែមឬអីដែរយើងទុកចិត្តទៅព្រះអង្គមិនឲ្យយើងរស់នៅឲ្យពិការទេឲ្យរស់នៅទុកចិត្តលើព្រះអង្គជីវិតរបស់ខ្ញុំជាស្ត្រីមួយម៉ាយខ្ញុំមួយម៉ាយតាំងពី29ឆ្នាំឥឡូវខ្ញុំ55ឆ្នាំ56ឆ្នាំហើយតែជីវិតរបស់ខ្ញុំមុនដំបូងសូម្បីតែផ្ទះគ្មាននៅផងអញ្ចឹងបានខ្ញុំសេចក្តីស្រឡាញ់របស់ខ្ញុំឲ្យតែគាត់ចាស់បងប្អូនក្រីក្រមិនមែនខ្ញុំជាអ្នកមានតែខ្ញុំសេចក្តីស្រឡាញ់ខ្ញុំត្រូវតែផ្ដល់ឲ្យគាត់បន្តិចបន្តួចថវិកាអីមិនមែនជាមនុស្សខ្ញុំចូលទេតែព្រះអង្គបើកចិត្តឲ្យខ្ញុំនឹងធ្វើការនោះអញ្ចឹងបានសពថ្ងៃអរគុណព្រះជាម្ចាស់អរគុណបងប្អូនទាំងអស់គ្នាដែលអធិដ្ឋានយើងឲ្យមានសេចក្តីជំនឿឲ្យមានធ្វើការអីឲ្យអស្ចារ្យទុកចិត្តទៅព្រះអង្គនឹងធ្វើការក្រុមគ្រួសារបងប្អូនមិនមែនធ្វើការតែចំពោះខ្ញុំទេយុវជនយុវនារីខ្វះអ្វីសូមទៅព្រះជាម្ចាស់ឲ្យអស់ពីចិត្តព្រះអង្គនឹងឆ្លើយតបបានអាណាចក្ររបស់ព្រះអង្គបានរីកចម្រើនកូនអត់មានអីទេខ្ញុំអត់មានអីអាសោះតែខ្ញុំមានព្រះខ្ញុំមានអ្វីៗទាំងអស់សពថ្ងៃដោយសារព្រះអង្គផ្ដល់ឲ្យខ្ញុំមិនមែនជាខ្ញុំមនុស្សខ្ញុំអត់ចេះអសរធ្វើការអីក៏អត់បានកម្លាំងដ៏មាំមួនតែព្រះជាម្ចាស់ទ្រង់ផ្ដល់នៃប្រាជ្ញាមានពពកដាក់នៅលើដៃសុំទៅព្រះអង្គឲ្យកូនធ្វើអីលុយហ្នឹងឲ្យកូនធ្វើអ្វីតាមហាតីរបស់ព្រះអង្គកុំឲ្យតាមចិត្តទូបង្គំឡើយបើស្នាជាយើងមានពពកមកហើយយើងសង្ងំស្ងាត់យើងមិនធ្វើទីបន្ទាល់ហាក់ដូចយើងមិនអរគុណដូចជាកូនសុំលុយម្ដាយបើស្នាជាកូនអត់អរគុណយើងជាម្ដាយអាមួយនេះអត់ល្អហើយបើអរគុណព្រះអង្គនឹងឆ្លើយតបគ្រប់ភារកិច្ចទៀតចាកូនអរគុណត្រង់កូនអរគុណបងប្អូនទាំងអស់គ្នាទាំងគ្រូកងវិលដែលអធិដ្ឋានឲ្យនាងខ្ញុំឲ្យខ្ញុំសុខភាពល្អដល់សប្តាហ៍ថ្ងៃនេះចាអរគុណព្រះអង្គ